សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមានវីដេអូបង្ហាញអំពី Flash Adjustment One New Keys ដោយយើងធ្វើលេខនៅតាំងពី0រហូតទៅដល់9សូមអ្នកទាំងអស់គ្នាចូលរួមទស្សនាដោយតទៅដំបូងយើងចូលទៅកាន់កម្មវិធី Project Manager តើមកយើងចូលទៅលើនេះយើងហៅថា Syntax Sketcher តើមកយើងចូលទៅកាន់ Software ដើម្បីជ្រើសរើសនៅឧបករណ៍ជាមួយនឹងយើងយកមកដំឡើងក្នុងនេះខ្ញុំសូមធ្វើការស្វែងរកតទៅម្ដងតោះចាប់តាម Let's go ពេលយើងធ្វើរូបថតយើងធ្វើការដំឡើងលើផ្ទាល់នៅលើកម្មវិធី Photoshop របស់យើងសូមចូលទៅទស្សនាយើងចូលវាតាមចំណុចពីចំណុចនេះមកដល់ចំណុចនេះបានសក់ទៅជើងទាំងអស់ដល់មកយើងចាប់ផ្ដើមចោលជើងត្រង់ជាមួយចំណុចខាងដល់អូនប្រូលឹងពុកពាក់បរោះខ្មែរគុំមានទិញកែចូលមកសិនដល់ខ្មែរគ្រប់រូបជើងមានជើងនៅសល់ចំនួន3យើងត្រូវចូលជាមួយនឹងជើងហើយមានភ័ព្វនីស័យរួមសណ្ដានវិញជាទ្រង់មួយលើកការការរូទៅយើងបានខំព្រៃមានសម្រាប់បងក៏ដំណើរការសាទបុរាណដោយធំនេះត្រូវជើងpower បានយើងត្រូវចុចលើដូចណាបែបនេះតែមានឈ្មោះថា terminal smooth ដល់យើងយកទៅ power នេះគឺជាសញ្ញារបស់power មួយតែជើងនេះត្រូវចូលជាមួយនឹងជើងលេខ12និងជើងលេខ7ចំណែកជើងលេខ14យើងចូលជាមួយនឹងជើងpower ដែលមានកំណត់ដល់ពាក្យ5វ៉ុលនេះជើងយើងមានសម្លាហើយនេះដែលឈ្មោះជើងរេតកនោះបន្តមកយើងឃើញទៅពាក្យ push នេះមានសម្លាបែបនេះហើយជើងលេខ3លេខ6និងលេខ7ចូលទៅជាមួយនឹងជើង ground យើងចូលជាមួយជើងដើម្បីយើងជើងក្រោយយើងទៅយកទៅរីករាយជាមួយមនុស្សដែលបានថាខ្ញុំមកស្ដាប់មកតែក្រោយខ្ញុំមកជួយមកជាមួយជើងក្រោយបានអញ្ចឹងយើងចូលជើងទៅចូលចំណែកជើងអូនេះយើងចូលជាមួយជើងធម្មពលជើងខំឯងជឿអីឈប់មកបាញ់ជើងអ្វីក៏ខ្ញុំដឹងចំណែកចំណែកត្រង់នេះយើងត្រូវតែយើងចូលដាក់ឡើងហើយមុនយើងត្រូវដាក់5នេះថាយើងយកនេះគឺ5វ៉ុលប្រើ
ដល់ដល់ចំនួន5វត្តតែមានគូលើគូលើចំណាត់50គឺកងល្អគឺ1អូខេយើងចាប់ដើមធ្វើដែរសូន1ចាប់ដើម let's go សូន1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
អំពីអំបី9 10 sorry ខ្ញុំទៅខ្ញុំនិយាយខ្ញុំជាទៅក្នុងសូនឬមិនបាទខ្ញុំសូមអរគុណចំពោះការតាមទស្សនាសូមចុចយក subscribe like and share ទៅ channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូពីខ្ញុំទៀតបាទសូមអរគុណ